សហព័ន្ធខ្មែរកម្ពុជាក្រមទើបតែបានធ្វើសន្និបាតប្រចាំឆ្នាំ2018រយៈពេល3ថ្ងៃគឺនៅថ្ងៃទី7 8និង9ខែធ្នូឆ្នាំ2018នេះដើម្បីបូកសរុបការងារប្រចាំឆ្នាំនិងចេញផែនការជាក់ស្តែងសម្រាប់អនុវត្តនៅក្នុងឆ្នាំ2019សន្និបាតនេះបានធ្វើនៅទីក្រុងសាន់ហូសេរដ្ឋកាលីហ្វ័រញ៉ាសហរដ្ឋអាមេរិកដោយមានថ្នាក់ដឹកនាំនិងសមាជិកនៃសហព័ន្ធខ្មែរកម្ពុជាក្រមព្រមទាំងវាគ្មិនបរទេសបានអញ្ជើញមកពីប្រទេសនានាជុំវិញពិភពលោកចូលរួមយ៉ាងច្រើនកកនៅក្នុងឱកាសដ៏មានសារៈសំខាន់នេះលោកថាច់វើងនៃទ្រតោះព្រះនគរនិងវិទ្យុសម្លេងកម្ពុជាក្រម VOKK បានធ្វើកិច្ចសម្ភាសន៍លោកត្រឹងម៉ាន់រិនជាប្រធានផែនការនៃសហព័ន្ធខ្មែរកម្ពុជាក្រមអំពីផែនការរបស់សហព័ន្ធខ្មែរកម្ពុជាក្រមនិងស្ថានភាពសិទ្ធិមនុស្សនៅដែនដីកម្ពុជាក្រមដែលមានខ្លឹមសារទាំងស្រុងដូចតទៅខ្ញុំបាទសូមជម្រាបសួរបាទសូមជម្រាបសួរអរលោកសុខសប្បាយទេបាទបាទសុខសប្បាយទេអាក្នុងពេលដែលអញ្ជើញមកដល់ទីក្រុងសាន់ណូសេនេះតើមានអារម្មណ៍យ៉ាងណាដែរបាទអូមានអារម្មណ៍គឺវាសប្បាយមែនទែនទី1វិធិតកាសបាទវិធិតកាសនោះនេះគឺមកធ្យមស្រួលហើយបើប្រៀបធៀបទៅកន្លែងខ្ញុំនឹងកន្លែងខ្ញុំតិចមែនទែនបាទហើយទី2ទៀតនឹងឃើញបងប្អូនខ្មែរក្រមយើងក៏ដូចបងប្អូនខ្មែរនៅកម្ពុជានឹងជួយសស័កសស្រាំក្នុងការរៀបចំទទួលធ្វើសន្និសីទប្រចាំឆ្នាំបងសហព័ន្ធណាដូច្នោះហើយវាអរមែនទែនបាទបាទបាទតើលើកទីប៉ុន្មានរវាងអញ្ជើញមកទីក្រុងសាន់ហូសេហ្នឹងខ្ញុំដូចជា5 6លើកឯងទីក្រុងសាន់ហូសេហ្នឹងការវត្តនៅទឹកលិចឡើយបាទឥឡូវនេះលោកកត់សម្គាល់ឃើញយ៉ាងណាដែរក្នុងការក្នុងគណៈកម្មការដែលរៀបចំសន្និបាតប្រចាំឆ្នាំរបស់សហព័ន្ធខ្មែរកម្ពុជាក្រមនៅទីក្រុងសាន់ហូសេដែលរៀបចំដោយសាខាសហព័ន្ធខ្មែរកម្ពុជាក្រមនៅទីក្រុងសាន់ហូសេហ្នឹងតើលោកសង្កេតឃើញយ៉ាងណាដែរក្នុងឱកាសនេះខ្ញុំក្នុងនាមតំណាងឲ្យសហព័ន្ធសូមកោតសរសើរខាងសាខាសហព័ន្ធយើងប្រចាំនៅទីក្រុងសាន់ហូសេនេះមានលោកជួនណែជាប្រធានសាខាលោកសុវេតលោកតងជាប្រធានតំបន់ទាំងអស់គ្នាហ្នឹងជួយអស់ចាមែនទេបាទបាទបាទអឺប្រិយមិត្តជាទីមេត្រីប្រិយមិត្តធ្លាប់តែបានឃើញលោកត្រឹងម៉ាន់រិនប៉ុន្តែប្រិយមិត្តមិនតាន់បានដឹងថាលោកត្រឹងម៉ាន់រិនមកពីណាស្រុកកំរើតស្រុកកំណើតនៅទីណាទេហើយដូច្នេះហើយក្នុងឱកាសនេះខ្ញុំបាទសូមអញ្ជើញលោកត្រឹងម៉ាន់រិនជួយជម្រាបអំពីប្រវត្តិខ្លះៗថាតើលោកមានស្រុកកំណើតនៅស្រុកណាដែរនៅដែនដីកម្ពុជាក្រមហ្នឹងដើម្បីឲ្យប្រិយមិត្តបានជ្រាបផងបាទបាទសូមអរគុណបាទខ្ញុំអ្នកកំណើតនៅព្រីចបបាទស្រុកជ្រួយញោបាទព្រីចបហ្នឹងជាតំបន់មួយដែលមានអ្នកស្នេហាជាតិតាំងពីដើមហ្នឹងមកមានតាសៀងឋានជាដើមគុណសៀងឋានជាដើមណាបាទហើយខ្ញុំហ្នឹងជិញពីស្រុកហ្នឹងយូរមែនទែនតាំងពីឆ្នាំ60ប្លាយខ្ញុំជិញដើរទៅរៀននៅក្លៀងនៅយូរតោនៅព្រីនគរអញ្ចឹងហីក្រោយនេះពេលខ្ញុំរៀនមហាវិទ្យាល័យនៅព្រីនគរហ្នឹងបានធ្វើការជាមួយនឹងលោកគុណគឹមសាងលោកជានាយកនៃគណៈពុទ្ធសាសនាថេរវាទរបស់យើងនៅពេលនោះណាហើយខ្ញុំហ្នឹងក
ឺថាពេលនោះខ្ញុំនៅក្មេងកន្លែងទេជួយបជួយការអោយបងថាច់សឿងសពថ្ងៃគាត់ជានៅខាងយោចាអត្លង់តាយោចាគាត់ពេលនោះគាត់ជាទទួលបន្ទុកខាងយុវជនយុវជននិងសិក្សាធិការឲ្យខ្ញុំនោះស្នងការជំនួយឲ្យគាត់បាទមិនទៅធ្វើតាំងពីពេលហ្នឹងរហូតដល់ពេលកុំមុននេះចូលគឺខ្ញុំត្រូវចាប់ដាក់គុកជាមួយទាំងអស់គ្នាជាមួយបងសឿងបងថាច់សឿងថាច់សេទាំងអស់9នាក់ត្រូវចូលគុកហ្នឹងហើយហួយពគុកខ្ញុំអត់ជីងមកដល់សហរដ្ឋអាមេរិកនេះបដោយបាទបាទបាទឥឡូវនេះខ្ញុំចង់ដឹងបន្តទៀតថាតើលោកបានចូលរួមតស៊ូជាមួយនឹងសហព័ន្ធខ្មែរកម្ពុជាក្រមនេះចាប់តាំងពីឆ្នាំណាមកនេះបាទតាមពិតទៅធ្វើតាំងពីមិនមានឈ្មោះសាព័ន្ធម្ល៉េះបាទបាទពេលឆ្នាំ1985ហ្នឹងមហាសន្និបាតលើកទី1របស់ខ្មែរកម្ពុជាក្រមពិភពលោកនៅទីក្រុងញូវយ៉កហ្នឹងពេលហ្នឹងក្នុងគ្រួសារខ្ញុំមានពុកខ្ញុំបាទពុកខ្ញុំគឺចឹងសវ័តហ្នឹងបាទហើយតែចឹងទៅអង្គរនេះគិតគ្នាថាតើតោទៅម្នាក់បានពុកពួកហ្នឹងទៅមកដល់ណាបាទយើងវាមិនតន់សម្បួយថាវិការទេដល់ហើយចឹងដល់សម្រាប់ថាឲ្យពុកខ្ញុំហ្នឹងក៏ទៅដល់ច្រោះឲ្យមហាសន្និបាតលើកទី1ហ្នឹងក៏ទៅតែខ្ញុំហ្នឹងចូលរួមតាំងពីហ្នឹងមករហូតណារហូតមកដល់សព្វថ្ងៃហ្នឹងបាទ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 ខ្ញុំចង់ដឹងបន្តទៀតអំពីសហព័ន្ធខ្មែរកម្ពុជាក្រមយើងតើមិនលោកអាចជម្រាបបានទេថាមិនដំបូងមកអស់ហ្នឹងយើងគ្រាន់តែបង្កើតជាសមាគមតែតើមូលហេតុអីបានជាក្នុងសមាគមហ្នឹងបង្កើតបដូរចិត្តបដូរឈ្មោះរហូតអញ្ចឹងបាទបាទបាទសូមអរគុណដំបូងហ្នឹងគឺជាពិសេសក្នុងជាតិឱកាសនេះដែរសូមអរគុណលោកថាត់តន្ត្រាជាអតីតអធិបតីសហព័ន្ធហើយគាត់ជាអ្នកផ្ដួចផ្ដើមបង្កើតដំបូងបំផុតនៃមហាសន្និបាតពិភពលោកលើកទី1ហ្នឹងហើយគាត់ជាអ្នកនាំឲ្យខ្មែរក្រមយើងពីរដ្ឋមួយទៅរដ្ឋមួយពីប្រទេសមួយទៅប្រទេសមួយស្គាល់គ្នាណាស្គាល់គ្នាហើយពេលនោះយើងនៅទីកន្លែងទីវាមិនតាន់មានច្រើនអំឡោះហើយវាមានសមាគមនោះ2-3ជាពិសេសបងថៃសេនប្រកាសសមាគមមិនគេនៅអូរីហ្គិនអពុំខ្មែរក្រមណាហើយលោកតន្ត្រាពេលនេះក៏នៅខាងលូអ៊ីសាណាទេបាទហើយដល់ហើយសមាគមនោះឃ្លាយើងមកចេះតែច្រើនឡើងច្រើនឡើងដល់ចឹងសមាគមមានច្រើនសមាគមបើបង្កើតទៅជាសមាគមសហរដ្ឋអាមេរិកបាទហើយពេលដូចជាឆ្នាំ1992មហាសន្និបាតនឹងលើកទី4យើងធ្វើនៅហ្វីឡាដែលហ្វៀពេលធ្វើនៅហ្វីឡាដែលហ្វៀនឹងពីសមាគមនេះយើងបដូរឈ្មោះទៅជាសភាបាទណាសភាខ្មែរកម្ពុជាក៏ពេលនោះក៏ក្នុងពេលខាងនយោបាយនៅប្រទេសកម្ពុជាខាងព្រំដែនខ្មែរថៃនឹងមានចលនារបស់អេក្រដំសឿងសាននឹងអញ្ចឹងទៅបងប្អូនខ្មែរយើងមកក្រុមនឹងចង់អូសទៅចូលខាងអេក្រដំសឿងសាននេះអញ្ចឹងហើយក៏ប៉ុន្តែយើងប្រជែកគ្នាវិញញែកទៅវាមាននានាការខុសគ្នាកម្រិតខុសគ្នាណាទីបញ្ចប់ទៅបងយើងឲ្យឈ្មោះថាសហព័ន្ធឲ្យតើឈ្មោះថាសភាដល់ពេលទៅខាង4ឆ្នាំក្រោយទៅប្រជុំនៅធូរដន្ទោទៅបណ្ដូរឈ្មោះទៅជាសហព័ន្ធខ្មែរកម្ពុជាក្រមរហូតដល់សប្ដាហ៍នេះបាទខ្ញុំចង់ដឹងបន្តទៀតអំពីសហព័ន្ធខ្មែរកម្ពុជាក្រមយើងតើមតិយោបាយមុនដំបូងមកអស់យើងធ្វើយ៉ាងណាបានចូលទៅអង្គការសហវិជ្ជាជាតិបានចូលជាសមាជិក
UNPO សពគ្រប់បែបយ៉ាងមកយកអាចជួយជំរាបបាទល្អណាស់ឱកាសនេះនេះវាជំនួសល្អបងប្អូនយើងខ្ញុំសូមជំរាបឲ្យបងប្អូនយើងបានដឹងក្នុងរឿងនោះវាត្រាស់ទិនយើងប្រវត្តិសាស្ត្ររបស់យើងណាបាទពេលឆ្នាំ2000យើងបោះឆ្នោតមហាសន្និបាតខ្ញុំមិនចាំថាលើកទី5ទី6ទេនៅទីក្រុងញូវយ៉កហ្នឹងពេលហ្នឹងបើយើងបដូររចនាសម្ព័ន្ធរបស់យើងរចនាសម្ព័ន្ធរបស់យើងពេលហ្នឹងយើងបដូរមានគណៈកម្មការនយោបាយមានអធិបតីហើយមានប្រធានពីមុនអត់មានអធិបតីទេមានតែប្រធានអគ្គលេខាធិការអីចឹងណាដល់ឆ្នាំ2000បើយើងបដូរមកមានគណៈកម្មការនយោបាយមានអធិបតីហើយនៅមានគណៈកម្មការប្រតិបត្តិហើយពេលហ្នឹងលោកទួតនេះក៏ធ្វើជាប្រធានគណៈកម្មការប្រតិបត្តិដល់ពេលក៏ធ្វើប្រធានគណៈកម្មការប្រតិបត្តិនឹងលោកទួតនឹងមានចក្ខុវិស័យនឹងវែងឆ្ងាយចឹងហ្មងក៏ថាយើងត្រូវទៅចូលទៅក្នុងអង្គការសហជាតិមិនសំលេងយើងខ្ទាល់គ្នាមិនគិតអីគេលឺដល់អញ្ចឹងក៏ចាប់ផ្ដើមស្រាវជ្រាវដល់ចាប់ផ្ដើមស្រាវជ្រាវទៅក៏ឃើញស្ថាប័នមួយថាវេទិកាជនជាតិដើមនៅអង្គការសហជាតិនឹងហើយវេទិកានឹងទំទៅចាប់ផ្ដើមពី2ឆ្នាំទេអត់មានយូរទេអញ្ចឹងមិនទទួលតែខ្លួនទៅគេតែទទួលទៅគេទៅយើងបានចូលពីនឹងរហូតមកដល់សប្ដាហ៍នេះបាទបាទហើយចំណែកខាង UNPO វិញគឺចឹងដែរ UNPO ហ្នឹងក៏ជំនន់លោកទួនដែរតែចាប់ផ្ដើមចូល UNPO ហ្នឹងដូចជាឆ្នាំ2000យើង2001ខ្ញុំមិនចាំច្បាស់ទេយើងមានគណៈប្រតិភូមួយទៅដល់ទីក្រុងថាលីននៃប្រទេសអេស្តូនីបាទកាលហ្នឹង UNPO គេប្រជុំប្រចាំឆ្នាំគេប្រជុំ presidency គេនៅកន្លែងហ្នឹងហើយយើងទៅខ្ញុំចាំថាមានលោកតន្ត្រាលោកថៃវៀនយើងដែលអធិបតីសប្ដាហ៍ហ្នឹងហើយពីបីណាស់ទៀតខ្ញុំចាំអត់ឯងគ្មានលោកថាច់មកថាច់ទៅដែរណាហើយពេលនោះទៅក៏គេមិនតន់សម្លាច់ផងគេកាន់តែដឹងលឺទេមិនតន់សម្លាច់ទេដល់ពេលយើងអ៊ំទុកងួននៅភីឡាដែលហ្វៀមិនយើងអ៊ំទុកងួននៅភីឡាដែលហ្វៀហ្នឹងបើគេសម្លាច់ឲ្យយើងនឹងចូលជាសមាជិកហើយពេលដែលគេសម្លាច់ហ្នឹងគឺថ្ងៃ15ខែ7ឆ្នាំ2001ដល់ពេលយើងអ៊ំទុកងួនហើយយើងយកបីមានបានមេដាយមេហើយយើងធ្វើវិធីជប់លៀងមួយធំនៅភីឡាដែលហ្វៀហ្នឹងហើយពេលហ្នឹងលោកអធិបតីបង UNPO ហ្នឹងកាត់បោកាត់បកលតង UNPO មកឲ្យយើងឲ្យប្រកាសជាផ្លូវការណាហើយដូច្នោះហើយថ្ងៃ5សន្តិបគីទទួលតែពេលដល់ឲ្យតង់យើងនោះដូចជាថ្ងៃ3ថ្ងៃ4ខែ8ឆ្នាំ2001ណាបាទបាទឥឡូវនេះខ្ញុំចង់បែរមករឿងការតស៊ូរបស់លោកបន្តិចបាទខ្ញុំតាមការស្រាវជ្រាវនឹងតាមការចិត្តលឺបន្តតគ្នាអំពីបដិជ្ញប្រគុណព្រះមហាសឿនឋានពីចំណន់នោះក៏លោកនៅតស៊ូរួមជាមួយបដិជ្ញប្រគុណសឿនឋានដែរមិនចឹងបាទតើមូលហេតុអីបានគេសម្លាប់លោកនោះបានលោកអាចជម្រាបជូនដល់ប្រិយមិត្តបានជ្រាបផងបានដឹកគុណសឿនឋាននឹងយួនសេរីសម្លាប់បាទយល់ស្រីស្ដាប់ពីពោះពេលហ្នឹងគឺពេលដែលចលនាខ្មែរកម្ពុជាក៏វានោះផុសខ្លាំងមែនទែនគឺគប់ខេតជាពិសេសនៅខេតពលាវនិងខេតព្រះតាប៉ែងពីខេតហ្នឹងគឺខ្លាំងមែនទែនចលនាហ្នឹងខ្លាំងឡើងខ្លាំងតយួនគេគិតថាគេតតែកាច់អ្នកដែលដឹកនាំហ្នឹងណាដល់អញ្ចឹងតបិញគេសម្រាប់លោកសឹងឋានព្រោះសឹងឋានក្នុងពេលហ្នឹងនៅខេតពលាវហ្នឹងមាន3អង្គហ្នឹងគឺថាល្បីរបាញ់ខ្លាំងខ្លាជាងគេគឺមានគូឈូននៅវត្តដំបិលគុនធឿននៅវត្តពីជូហើយគូឋាននៅវត្តពីចប់ហ្នឹងក្នុង3អ្នកហ្នឹងហេតុដូច3អ្នកហ្នឹងគេតោតែបាញ់គេតោតែសម្លាប់ហើយវាអកុសលដល់ថ្នាក់ពីជប់ហ្នឹងមានជនជាតិចិនម្នាក់
ដែលធ្វើប៉ូលីសសម្ងាត់ហ្នឹងឲ្យពួកយួននៅទីក្រុងបលៀវណាពីពោះពេលហ្នឹងនៅខេត្តជញ្ញួរនៅស្រុកជញ្ញួរហ្នឹងវាក្នុងខេត្តបលៀវមិនមែនខេត្តក្លៀងដូចសពថ្ងៃទេហើយគេចេះតែតាមដានយើងដឹងមិនមែនមិនដឹងទេពីពោះតាមពិតទៅក្នុងពេលហ្នឹងក៏យើងមានគ្នាយើងនៅខាងប៉ូលីសយួននគរបាលយួនហ្នឹងដឹងដែរប៉ុន្តែគ្រូឋានលោកប្រហែលលោកអាងណាយាឡាចន្តបានគេលុបស្លាប់ដល់ស្លាប់ទៅយើងនាំគ្នាបាតកម្មអីពីងពីអីចឹងទៅតាមមូលហេតុអីបានគេសម្លាប់លោកមានឥទ្ធិពលអីឬមួយក៏លោកអាចមានអីដែលប៉ះពាល់ជាមួយនឹងរដ្ឋាភិបាលគេបានគេចាត់ចែងមានគម្រោងការសម្លាប់លោកយ៉ាងដូចលោកមានឥទ្ធិពលធំនៅក្នុងសង្គមខ្មែរកម្ពុជាក្រោមយើងនៅចំនួនហ្នឹងលោកឥទ្ធិពលធំមែនទេលោកថាតឡៃគឺថាខ្មែរយើងមកខិតគឺតឡៃបថាលោកថាទៅកើតគឺទៅកើតហើយឥទ្ធិពលធំអញ្ចឹងបិណ្ឌយួនគេខ្លាចមិនមែនទំតយួនសេរីទេយួនសេរីក៏ខ្លាចយួនយាកុងហ្នឹងក៏ខ្លាចដែរហើយក៏ប៉ុន្តែពេលដែលយួនសេរីគេស្លាប់ហើយហ្នឹងពួកយួនយាកុងហ្នឹងបាទពេលហ្នឹងពួកយើងនិយាយកោនមកស្រាវមកខ្ញុំហ្មងគេឲ្យមនុស្សគេមកស្រាវមកខ្ញុំគេឲ្យទៅគេផ្សាយវាឈូផ្សាយអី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 ចឹងថាគូឋានមនុស្សបងគេខ្ញុំថាឯងមែនទេគូឋានមិនមែនមនុស្សកុំមុនីទេប៉ុន្តែអាកុំមុនីហ្នឹងវាខូចអាស្អីទៅចំណេញឲ្យវាថាតែពិតកាលហ្នឹងមិនមែនពិតទេគូឋានមិនមែនកុំមុនីទេហើយបើគូឋាននៅឲ្យកុំមុនីចូលគូឋានចូលគុកមិនគេហ្នឹងប៉ុន្តែគូឋានស្លាប់ទៅវាថាគូឋានហ្នឹងមនុស្សបងវាស្អីស្អីហ្នឹងតាមពិតអត់មានទេណាបាទបាទបាទឥឡូវនេះខ្ញុំចង់បែរមកគ្រឿងសហព័ន្ធវិញម្ដងតើសន្និបាតប្រចាំឆ្នាំ2018ដែលរៀបចំឡើងនៅទីក្រុងសានអាសេនេះជាសន្និបាតលើកទីប្រមាណហើយរបស់សហព័ន្ធខ្មែរកម្ពុជាក្រុមណាលោកអាចចាំបានទេពេលយើងបានធ្វើបែកបដូរមកជាសហព័ន្ធខ្មែរកម្ពុជាក្រុមហើយចាប់ដើមពីពេលហ្នឹងមកឆ្នាំណាក៏យើងមានការជួបជុំគ្នាដែរប្រជុំប្រចាំឆ្នាំសន្និបាតប្រចាំឆ្នាំណាហើយដូច្នោះហើយពី25រហូតដល់ឥឡូវហ្នឹងប្រហែលនេះវាជាង10ឆ្នាំជាងប្រហែល10ជាង30ឆ្នាំអត់ទេយើងធ្វើជាង30ដងហើយនៅកន្លែងហ្នឹងធ្វើប្រហែលជា5 6ដងណាប្រចាំឆ្នាំហ្នឹងហើយឆ្លោះម្ដងណាក៏មានមុខខ្ញុំមិនដឹងដែរបាទបាទបាទតើក្នុងសន្និបាតទាំង3ថ្ងៃហ្នឹងក្នុងនាមលោកជាប្រធានផែនការរបស់សហព័ន្ធខ្មែរកម្ពុជាក្រមហ្នឹងតើក្នុងសន្និបាតទាំង3ថ្ងៃនោះបានសម្រេចជីងផែនការអ្វីខ្លះសម្រាប់ឆ្នាំ2019នោះបាទយើងមានសម្រេចមួយចំនួនណាប៉ុន្តែឆ្នាំនេះយើងមានឃើញមានជោគជ័យនឹងធំមែនទែនយើងដោយមានតំណាងនៅខាងក្រសួងសាស្ត្រាគេចូលមករួមខាងសាសាចារនិងមេធាវីនៅខាងសាន់ហ្វ្រាន់ស៊ីស្កូអីចឹងណាចូលមករួមមានខាង UNPO នឹងចូលមករួមគឺថាអ្នកដែលល្បីអង្គការធំធំនឹងគេចូលមករួមបង្ហាញឲ្យឃើញថាអង្គការយើងនឹងវាមានប្រជាប្រិយបាទគេបានគេមានសេនាទ័រនៅខាងWashington DC នឹងក៏ចូលមករួមផងហើយដូច្នោះបើយើងអត់មានប្រជាប្រិយអ្នកអត់ហ្នឹងគេមិនមែនជិះយន្តហោះពីនងមកដល់ហ្នឹងមកចូលរួមជាមួយយើងទេអាហ្នឹងវាជាជោគជ័យទី1របស់យើងហ្នឹងណាជោគជ័យធំមែនទេទី1ពីមុនមិនដែលមានដល់ធំអញ្ចឹងទេបាទ
ហើយចំណែកផែនការវិញទី1ផែនការខាងតំណែងទំនួងឬអន្តរជាតិគឺមានលោកអនុប្រធានម៉ៅមូនីនិងអ្នកស្រីគៀងសុធីជាប្រធានយុវជនហ្នឹងគឺទទួលខុសត្រូវយើងនឹងបន្តធ្វើកិច្ចការដែលយើងធ្លាប់ធ្វើរៀងរាល់ឆ្នាំដូចជាចូលអង្គការវេទិកាជំនឿដើមចូលខាង MRIP ចូលខាងស្ថាប័នផ្សេងផ្សេងអង្គការសាភជាជាតិអង្គការផ្សេងផ្សេងដែលយើងតំណែងទំនួងនេះយើងបន្តធ្វើកិច្ចការទាំងនឹងខទី1ចំណែកតំណែងខ្លួននៅខាងកែវខទី2នៅកម្ពុជាក៏បាទកម្ពុជាក៏សពថៃហ្នឹងវាមានបញ្ហាដែលយើងឃើញធនធោឃើញច្បាស់ណាណាបាទតែយើងធម្មតាឃើញច្បាស់វាធូរជាងពីចំណន់មុនបាទធូរធូរជាងចំណន់មុនក៏ប៉ុន្តែគេបដូរយុទ្ធសាស្ត្របាទគោលបំណងគេនៅដដែលទេគោលបំណងគេលុបបំបាត់វប្បធម៌យើងលុបលំបាត់ជនជាតិយើងនេះខ្ញុំបានធ្លាប់និយាយចឹងនេះគេចង់បង្ខ្លាចឲ្យយើងទៅជាជនជាតិយួនបាទបាទមិនមែនក្នុងមួយឆ្នាំពីរឆ្នាំទេយើងគិតថា50ឆ្នាំ100ឆ្នាំទៅក្រោយចិត្តគេគិតវែងឆ្ងាយអញ្ចឹងណាហើយដូច្នោះហើយយុទ្ធសាស្ត្រគេបដូរបាទណាយុទ្ធសាស្ត្រគេបដូរណាប៉ុន្តែដូច្នោះយើងមានផែនការទទប់ទល់ក្នុងរឿងហ្នឹងប៉ុន្តែផែនការនៅកម្ពុជាក្រោមទទប់ទល់ទាំងអស់ហ្នឹងវាតែកទិនដល់គ្នាយើងនៅខាងក្នុងហើយដូច្នោះសូមអរទោសខ្ញុំបាននិយាយឲ្យបានពឹសស្ដារថាយើងត្រូវធ្វើម៉េចនៅខាងក្នុងហ្នឹងណាហើយគាត់ដូចជាប្រាប់ឲ្យបងប្អូនយើងនៅកម្ពុជាក្រមថាយើងដឹងគោលបំណងគេចង់ធ្វើស្អីណាហើយដូច្នោះឲ្យយើងខំប្រឹងរួមមជ្ឈបាយហ្នឹងទៅតុលបាទប៉ុន្តែរឿងមួយខ្ញុំចង់មានប្រាប់បងប្អូនយើងថាគេមានគ្រប់មជ្ឈបាយគេមានធនធានគេមានមនុស្សគេមានគ្រប់សពហើយចូលអាការដល់បើប្រៀបធៀបមកយើងយើងអត់មានអីបាទណាយើងមានតែមានតែសិច្ចធរគឺថាអាការតំទៅរបស់យើងនេះហើយដូចបើថានិយាយពីចម្បាំងវិញគឺគេ10នេះយើងបាន14 5ទេយើងតន់មានគេមានទេដល់អញ្ចឹងទៅគ្នាយើងតល់តែយល់តែតខំប្រឹងទាំងអស់គ្នាមានសារប៉ុននោះធ្វើទៅរួចទេវាតល់ឲ្យបងប្អូនយីខាងក្នុងយល់ហើយខំប្រឹងអានឹងបន្តរួចបាទលោកមានប្រសាសន៍ពាក់ព័ន្ធដល់រឿងរ៉ាវដែលកើតឡើងចំពោះមុខក្នុងដណ្ដីយើងសប្ដាហ៍ថ្ងៃនេះខ្ញុំក៏មានការចាប់អារម្មណ៍ខ្លះដែរអំពីបញ្ហាដែលកើតឡើងថ្មីថ្មីនេះនៅពេលថ្មីថ្មីកន្លងមកហើយនេះគឺសមាគមពុទ្ធសាសនាវៀតណាមហ្នឹងគេមានបើកសន្និបាតមួយហ្នឹងគេមានរៀបរាប់អំពីសកម្មភាពរបស់គេថាគេបានធ្វើឆាយាឲ្យព្រះពុទ្ធសាសនាធេរវាទខ្មែរកាន់កាប់ធ្វើទាំងត្រាដែលមានអក្សរយួនហើយនឹងគេនឹងតែងតាំងចៅអធិការឲ្យវត្តខ្មែរទៀតតើក្នុងនាមលោកជាផែនការរបស់សហព័ន្ធខ្មែរកម្ពុជាក្រមមានការកត់សម្គាល់យ៉ាងណាដែរអំពីបញ្ហានេះថាតើទៅអនាគតទៀតព្រះពុទ្ធសាសនាខ្មែរនឹងខ្លាយទៅជាយ៉ាងណាពីព្រោះថាខ្មែរកម្ពុជាក្រមដែលបានរស់រៀនមានជីវិតរហូតមកដល់បច្ចុប្បន្នហ្នឹងគឺដោយអាស្រ័យលើវត្តអារាមតែបើជួបបញ្ហាដូចនេះហើយតើក្នុងនាមសហព័ន្ធហ្នឹងមើលឃើញយ៉ាងណាដែរតើណាព័ត៌មានហ្នឹងវាពិតទេពីព្រោះហ្នឹងវាជាសាធារណៈណាហើយយើងបានឃើញបានដឹងបានឮក្នុងរឿងហ្នឹងដូចខ្ញុំជំរាបមិញអញ្ចឹងគោលបំណងគេប្រងលុបបំបាត់
ជនជាតិយើងនៅលើដែនដីកម្ពុជាក្រោមនឹងគេហៅការលុបបំបត្តិសពថ្ងៃមិនមែនសន្លប់ដូចចំនួន45ទៀតទេណាខ្លួនយើងនឹងដូចចង្អោដើរចង្អោអញ្ចឹងក៏ប៉ុន្តែប្រលឹងយើងនឹងអត់មានទៀតទេណាគេស្លាប់ដូចហ្នឹងហើយដើម្បីធ្វើសន្លប់របៀបហ្នឹងទី1គេទៅផ្ដោតទៅលើសាសនាព្រោះសាសនាវាជាមូលដ្ឋានវាជាឫសគល់វាជាប្រលឹងបងខ្មែរកម្ពុជាក្រោមយើងសាសនាវាស៊ីជាជួបក្នុងឈាមជាប់បងយើងហ្នឹងដល់អញ្ចឹងទៅគេចាប់ផ្ដើមគេចាប់ពីសំខាន់មិនឃើញគេធ្វើខាងសាសនាហ្នឹងមិនហើយសាសនាហ្នឹងគេចាប់ផ្ដើមបដូរធ្វើច្បាប់បដូរអញ្ចេះបដូរអញ្ចោះដើម្បីគេត្រួតលើសាសនាយើងដើម្បីគេ control នឹង 100% អញ្ចឹងមកហើយដូច្នោះហើយខ្ញុំចង់ជំរាបថាច្បាប់នៅប្រទេសយួនគេធ្វើដើម្បីការពារគេដើម្បីការពារបកកុម្មុយនីសយួនដើម្បីការពាររាជយួនតែមិនមែនការពារយើងទេណាហើយដូច្នោះហើយយើងថាឲ្យគោរពច្បាប់គោរពចាស់យើងមិនឲ្យធ្វើខុសច្បាប់ទេប៉ិនចង់ឲ្យគ្នាយើងនឹងយល់ថាច្បាប់ដែលគេបង្កើតឡើងគឺដើម្បីគេមិនមែនដើម្បីការពារយើងទេណាហើយខាងពុទ្ធសាសនាយើងដូចខ្ញុំជំរាបចឹងវាជាពលឹងបងខ្មែរយើងហ្នឹងហើយយួនសប្តាហ៍ថ្ងៃតាំងពីចាប់ផ្ដើមកុម្មុយនីសយួនចូលហ្នឹងខ្មែរកម្ពុជាក្រោមយើងអត់មានគណៈពុទ្ធសាសនាដោយលែកទេបាទឃើញទេយួនគេបង្កើតសមាគមពុទ្ធសាសនាខ្មែរស្នេហាជាតិហ្នឹងយួនពួកកុម្មុយនីសគេអ្នកបង្កើតណាគេអ្នកបង្កើតហើយខេត្តណាធ្វើនៅខេត្តហ្នឹងអត់មានឯកភាពទេហើយខ្ញុំមានឃើញថាប្រសងណាដូចជាមេធំទាំងអស់ក្នុងរង្វង់ប្រសងខ្មែរនៅកម្ពុជាក្រោមនេះអត់មានទេគេព្យាយាមមិនអោយមានអញ្ចឹងហ្មងមិនអោយឯកភាពគ្នាបានអញ្ចឹងហ្មងដោយសារគេខ្លាចភីណាអញ្ចឹងណាបើយើងឯកភាពណាកាលណាបើយើងឯកភាពវាត្រូវតែមានសង្ឃនយោបាយឬសម្ដេចសង្ឃអីបងខ្មែរក្រោមនោះមួយបានចង់តោតួនាទីឬក៏តំនឹងរបស់សម្ដេចសង្ឃនយោបាយឬក៏សម្ដេចសង្ឃអង្គខ្មែរក្រោមនោះវាខ្លាំងមែនទែនវាធំមែនទែនបើថ្ងៃណាមួយសម្ដេចសង្ឃខ្មែរក្រោមនោះលោកភៀសខ្លួនហត់ជិញមកលោកស្រីវាយវាយបាត់វាយខ្មែរក្រោមទាំងអស់ផងហ្នឹងយួនហ្នឹងវាធានាធំមែនទែនបើចឹងវាការពារគេមិនអោយមានដាល់ឡាយឡាស់បងខ្មែរកម្ពុជាក្រោមទេអាហ្នឹងហើយជារូបប្រមន្តមួយដើម្បីគេធ្វើមិនអោយយើងពុទ្ធសាសនាយើងខ្លាំងណាហើយសពថ្ងៃហ្នឹងក្នុងគណៈមន្ត្រីសង្ឃតាមខេតភាគច្រើនហ្នឹងបានទទួលបៀវត្តហ្នឹងពីរដ្ឋាភិបាលដោយរូបភាពនេះរូបភាពណាក៏ដោយវាចេះតែមានឬក៏មួយចំនួនច្រើនទៀតដែលចៅអធិការគណៈកម្មការខាងខេតខាងគណៈសង្ឃមេគុណអនុគុណហ្នឹងមួយចំនួនធំហ្នឹងបើសិតតែបកជនបាទកាលណាបើចូលបកដងគេសមាជិកបកដងគេវាត្រូវធ្វើតាមបញ្ជាបកដងគេបាទអញ្ចឹងទៅវាឃ្លាតឆ្ងាយអំពីគោលការណ៍ពុទ្ធសាសនាឃ្លាតឆ្ងាយអំពីធ្វើឲ្យផលប្រយោជន៍ជាតិណាអាហ្នឹងហើយវាជាគួរត្រាក់យើងឃើញតောင်းចំណុចហ្នឹងហើយចំណុចហ្នឹងមិនមានសាពន្ធទៅធ្វើកើតទេបាទសាពន្ធជួយបានមកផ្នែកណាទេមកផ្នែកធំនោះសូមប្រវត្តិណាប្រសងនៅខាងកម្ពុជាក្រោមហ្នឹងឲ្យជួតជៀបឲ្យច្បាស់ក្នុងរឿងគោលបំណងអង្គគេហ្នឹងហើយខ្ញុំជឿថាប្រសងហ្នឹងមានសមត្ថភាពមានបញ្ញាញាណគ្រប់គ្រាន់ដើម្បីទប់ទល់ហើយសហព័ន្ធកន្តែអ្នកជំនួយកន្តែអ្នកជួយបន្តបន្សំទេអញ្ចឹងកាលណាបើប្រសងនៅកម្ពុជាក្រោមហ៊ានតវ៉ា
គឺយើងនៅខាងក្រៅសាព័ន្ធវាមិនខុសពីមេធាវីទេយើងយកសំណុំរឿងរបស់យើងដល់ស្រែកលើពិភពលោកហើយសូមជំរាបបងប្អូនយើងសម្រាប់ប្រសងដែរថាយួនសពថ្ងៃហ្នឹងក៏វាខ្វល់រឿងហ្នឹងដែរបារម្ភរឿងហ្នឹងដែរយួនសពថ្ងៃគឺចង់បង្ហាញឲ្យពិភពលោកឃើញថាគេជារដ្ឋាភិបាលមួយគោរពសិទ្ធិមនុស្សគោរពជនសិទ្ធិបងជនជាតិដើមអីចឹងដើម្បីពិភពលោកហ្នឹងលែងចូលឲ្យបានស្រួលពីពួកគេទៅលែងការលែងចូលពិភពលោកខ្ចីលុយខ្ចីកាសអីអីគេជំនួយអីចឹងជាដើមអញ្ចឹងបើមានបញ្ហាធំធំជាពិសេសបញ្ហារំលោភសិទ្ធិបងចំចិត្តដើមខ្លាំងពេកកើតឡើងអានឹងវាគួរត្រាក់ដល់កិត្តិយសអង្គប្រទេសយូនអត់ដល់ចឹងនោះគេប្រយ័ត្នជាងនេះអញ្ចឹងហើយប្រសងយើងនឹងគឺថាឃើញចំណុចហ្នឹងទេហើយហ៊ានតវ៉ាទេអាតវ៉ាមិនមែនថាយើងទៅប្រឆាំងគេទេយើងកាន់តែស្រើសុំអ្វីដែលឃើញថាវាសមស្របហើយវាជាប្រពៃណីវាជាវប្បធម៌របស់យើងអានឹងវាតែប៉ុណ្ណឹងដែលយើងមិនទៀមទាយើងមិនចង់បញ្ឈក់ឲ្យប្រសងយើងនឹងទៅកាប់ទៅចាក់ទៅបន្តស្រីបន្តទៅជេរទៅអីគេទេយើងមិនចង់ធ្វើអញ្ចឹងទេយើងទៅស្នើអ្វីដែលថាវាសំស្របទៅតាមទំនៀមទម្លាប់ប្រពៃណីរបស់យើងឧទាហរណ៍ថាឡូគប់ខេតភាកច្រើនមកចាប់អធិការមួយចំនួនច្រើនគប់ច្រើនវត្តគប់ខេតហ្នឹងធ្វើជាលិខិតមួយណាលិខិតសុំបង្កើតគណៈពុទ្ធសាសនាខ្មែរកម្ពុជាក៏ស្នើសុំអាសុំក៏គ្មានទោសទេមិនចឹងហ៎ស្នើសុំគេទៅឲ្យកប់២មួយមកឲ្យយើងបាទបើគេប៉ានិសេតគេទៅប្រាប់ថាហេតផលអីឯងក៏ប៉ានិសេតបាទយើងបានហេតផលហ្នឹងយើងអាចយកអស្វេហេតផលហ្នឹងយកប្រាប់ពិភពលោកបានឃើញទេហាក់ដូចឆ្លោះហើយបើប្រសងយើងហ៊ានធ្វើដល់កម្រិតហ្នឹងខ្ញុំជឿថារឿងយើងហ្នឹងគេថាវាខ្ទុះធំឡើងធំឡើងហ្នឹងណាអានេះសំខាន់មែនទែនឡោះសុំប្រសងពិចារណាចៅអបចៅអធិការគ្រប់ពតដូចកាលានិយាយចឹងយើងសុំគេវាអត់អីខុសទេយើងសុំគេយើងគេដឹងថាយើងយើងដឹងថាយើងសុំអារបៀបហ្នឹងគេស្អប់យើងហ៎ប៉ុន្តែខុសគឺអត់ខុសវាគ្មានច្បាប់ណាថាតើសុំហ្នឹងខុសទេបាទកាលណាបើយើងធ្វើយើងមិនសុំវាខុសឥឡូវចៅអធិការនៅវត្តនេះវត្តនោះ4 5វត្តខេត្តពលាវ4 5វត្តខេត្តឃ្លាំង4 5វត្តខេត្តព្រះតាប៉ែងអីចឹងយើងខិតក្រុមហ៊ុនសមកជួបអីចឹងសុំថាបង្កើតជារចនាសម្ព័ន្ធពុទ្ធសាសនារបស់យើងមួយសុំគេលួមើលគេថាម៉េចយល់ទេឥឡូវសុំធ្វើលួមើលហើយអាកូពីអាសំណើនឹងសុំគេកូពីមកឲ្យយើងហើយចាំមើលគេឆ្លើយថាម៉េចបាទណាហើយអង្គខ្លះថាអេគេមកអុយទេយល់ទេចុះយើងមិនតន់សុំបើដឹកគេមកអុយឃើញទេហើយបើគេមកអុយយើងធ្វើតាមមិនអុយបើមិនអុយសារព័ន្ធនឹងមានឯកសារច្បាស់លាស់ជាផ្លូវការណាថាអេណែអេនធរអេនសរីបង្កើតអង្គការណាអង្គការនេះអង្គការ NGO នេះនោះអីសូម្បីតែអង្គការបងពុទ្ធសាសនាពួកខ្ញុំសូមបង្កើតហ្នឹងឯងមកអុយផងអូខេអាយតាហេជន់ណាអីមានកណ្ដាសមាគមពុទ្ធសាសនាសិហាជាតិហ្នឹងតើហេសមាគមនោះផ្សេងខ្ញុំអត់ចូលទេហើយដូច្នោះហើយនិយាយរឿងនោះវាត្រឡប់ចូលមករឿងដែលគុណថាច់ធឿននិងលីវនេះបាទឃើញទេខ្ញុំមិនដឹងថាដាច់ដែលគុណថាច់ធឿននិងលីវនេះនឹងមិនមែនសញ្ញាចូលជាសមាជិករបស់កណ្ដាពុទ្ធសាសនាខាងសិហាជាតិនោះទេហើយដូច្នោះដែលគុណយើងយើងដែលគុណណោហ្នឹងអត់មានសិទ្ធិអីទៅប្រសឹកលោកទេពីពលរដ្ឋមានសមាជិកមកខាងអង្គការហ្នឹងណាឃើញទេបាទវាអត់មានអត់មានអាឡេងអាមិនដឹងខ្មៃឲ្យទេថាថាពីនេះបានទេពីព្រោះយើងមានសមាជិកឃើញទេយើងមានសមាជិកអង្គការហ្នឹងបើមានសមាជិកអង្គការហ្នឹងអង្គការហ្នឹងគ្មានសិទ្ធិអីដាក់ពីនេះមកលើយើងទេបាទថាធឿនលីវនេះមានសមាជិកហ្នឹងណាមានចូលណាឥឡូវសួររដ្ឋដំណាញ់មកសួរទៅគូយើងគូណោមកតើមានលិខិតណាដែលវត្តសេចក្ដីសុំចូលធ្វើជាសមាជិកហ្នឹងទេបាទហ៎ណែឯងមានអសុំមានចិត្តតា
អោយតាខ្មែរវត្តខ្មែរជាសមាជិកនេះឯងមានអញ្ចឹងទេមានយើងសហព័ន្ធឃើញក្បែរក្រុមជាថាគេនោះសមាជិកយើងមានអញ្ចឹងទេគេខ្មែរក្រុមមានពេលខ្លះគេបិណ្ឌចូលណាបាទគេហៅជ្រោះវត្តណាដែលមិនចូលដែលមានជាសមាជិកដែលមិនចូលហ្នឹងហើយសមាជិកក្នុងអង្គការដែលមិនមែនជារដ្ឋាភិបាលគ្មានអ្នកណាបង្ខំថាអោយយើងត្រូវទៅនៅឬអោយយើងត្រូវទៅជីងទេឥឡូវបើវត្តប្រធ្លេឧទាហរណ៍វត្តកូវឿងនៅប្រធ្លេថាឥឡូវបើថាបើចូលចូលទេថាឥឡូវឈប់ចូលទេបាទជាអត់មានច្បាប់ណាថាបើគេមិនចូលចាប់គេដាក់គុកណាតែនោះសូមព្រះអង្គប្រមាណចៅអធិការនោះត្រេះនេះរឿងហ្នឹងណាគិតគិតរឿងហ្នឹងបាទបាទអឺឥឡូវនេះខ្ញុំបែរមករឿងវប្បធម៌ភាសាទំនៀមទម្លាប់ខ្មែរកម្ពុជាក្រមយើងវិញឥឡូវឧទាហរណ៍ថាកន្លងមកថ្មីថ្មីជាបនអកអំបុកសំពេះប្រខែបនអំទូជាដើមយើងមើលឃើញណាខ្លះដាក់គ្រូផោចវិញនឹងគឺខ្ពស់ជាងរូបព្រះពុទ្ធទៅទៀតហើយការច្រៀងរំយើងឃើញគេកែច្នៃសពគ្រប់បែបយ៉ាងថាតើលោកយល់យ៉ាងយល់ឃើញយ៉ាងណាតាមចំណុចនេះអូខេទី1ទី1នឹងគឺថាគេនឹងចង់បង្ខ្លាយវប្បធម៌យើងនេះខ្ញុំនិយាយជាដើមនៅខាងដើមណាទី1ទី2នឹងនិយាយពីរឿងខាងអំទូបាទណាអំទូអំទូខ្មែរកម្ពុជាក្រមយើងក្នុងមួយឆ្នាំមួយឆ្នាំចំណាយរឿងអំទូតង់ធនធានធ្វើទូកតង់មនុស្សទៅវឹកខាត់នឹងហាប់លានដុល្លារបាទតែទីបញ្ចប់យួនជាអ្នកទទួលផលនឹងបាទឃើញទេយួនជាអ្នកទទួលផលនឹងទី1មានទេសចរគេមកមើលបាទទេសចរពីគ្រប់កន្លែងគ្រប់ខេត្តអន្តរជាតិក៏គេទៅមើលដែរទី2ទៀតអ្នកដែលរៀបអ្នកដែលទទួលដល់កិត្តិយសហ្នឹងផ្ដាល់នេះផ្ដាល់នោះសត្វទីប្រកម្មភិបាលយួនហើយរឿងនេះវាជារឿងប្រពៃណីទំនៀមទម្លាប់បងយើងសោះបាទលុយកាសដែលយើងទៅជីងទូកមួយមួយនោះវត្តនឹងជីងទៅធ្វើទៀតដល់យើងចំណាយពេលចំណាយលុយចំណាយលុយចំណាយកាសទៅធ្វើឲ្យរឿងកីឡានឹងយួននេះគេអ្នកទទួលផលសោះខទី1ខទី2ទៀតក្នុងរឿងទឹកងួននឹងឥឡូវឆ្នាំនេះខ្ញុំឃើញមានអសរខ្មែរខ្លះប្រមាណឆ្នាំមុនក៏អត់មានហ្មងបាទឃើញវាឃើញរឿងគេរំលោភយើងនឹងឃើញជាក់ស្ដែងហ្មងបងបងយើងប្រពៃណីបងយើងគ្មានអសរសាស្ត្ររបស់យើងពេលខោសនិតនេះគ្មានទៀតអាចឆ្នាំហ្នឹងឃើញគ្មានខ្លះខ្លះណាមានខ្លះខ្លះពីឆ្នាំមួយឆ្នាំមុននោះអត់មានទៀតអូខេខោសនិតយុទ្ធហើយអ្នកទៅមើលនេះភាគច្រើនយើងចង់ថា90%ក្រោយនោះសុទ្ធតែខ្មែរហើយដល់និយាយវាសុទ្ធតែនិយាយភាសាយុទ្ធណាអូខេទី3ទៀតទូកបាទនិយាយពីទូកទូកខ្លះហ្នឹងអត់មានអសរខ្មែរទៀតអសរយុទ្ធតង់ទូកអសរខ្មែរតង់ទូកដែលអត់មានអសរខ្មែរតង់ដាក់ហូបហូជីមិនស្មៅរូបពះវាអត់មានច្បាប់ណាគេបន្តឹងឲ្យយើងធ្វើអញ្ចឹងទេអត់មានច្បាប់ទេក៏ប៉ុន្តែមួយចំនួនដែលខ្ញុំជម្រាបមិញមួយចំនួនចៅអធិការនោះវាជាកម្មាភិបាលរបស់រដ្ឋាភិបាលមួយចំនួនណាបាទខំបង្ធ្វើយកចិត្តគេបាទមួយចំនួនទៀតក៏ខំបង្ធ្វើយកចិត្តគេដែរបាទឃើញដាក់ដាក់សរខ្មែរដាក់សរយួនហ្មងជួរនេះជួរនោះអីចឹងដាក់សរយួនដើម្បីយកចិត្តគេអាអាស័យនៅរបស់បងយើងនៅខាងក្រមចេះតវ៉ាតែហ៊ានតវ៉ានេះជាពិសេសអស់លោកខ្មែរយើងដែលធ្វើកម្មាភិបាលនឹងចេះហ៊ានសុំគេទេចេះហ៊ានស្លើគេទេនិយាយថានេះប្រពៃណីបងយើងដែរឥឡូវសុំឲ្យមានខ្មែរយើងចេះចុះមានអក្សរខ្មែរមានហមឯខ្មែរយើងឃើញមានហើយណាអូខេខ្មែរតាមពិតវាទៅខាងខ្មែរនឹងជាអ្នកទទួលខុសត្រូវរៀបចំកម្មវិធីទាំងអស់មិនមែនរដ្ឋអំណាចជួននឹងទៅរៀបចំទេហើយរឿងនេះបើប្រកលឲ្យរដ្ឋអំណាចជួននឹងធ្វើម្ចាស់បណ្ដោយបាទឃើញហើយដូច្នោះហើយគេថាទី1គឺ
ខំប្រឹងទួតខាងរចនាសម្ព័ន្ធបងប្រសងយើងដល់សូម្បីតែគណៈកម្មការវត្តហ្នឹងក៏ត្រូវផ្ញើឈ្មោះទៅអោយគេដែរអេអាហ្នឹងវារំលោភយើងខ្លាំងមែនទេរំលោភយូរហើយទៅទី2គេព្យាយាមបដូរនៅខាងវប្បធម៌អសរសាស្ត្ររបស់យើងគេបំបត្តិយើងម្ដងទីម្ដងទីគេអត់មានលិខិតអត់មានច្បាប់ណាជិញមកឲ្យយើងធ្វើអញ្ចឹងទេប៉ុន្តែយើងតើយើងតើអ្នកស្ម័គ្រចិត្តទៅធ្វើនោះដើម្បីកប់ចិត្តគេបាទដើម្បីកប់ចិត្តគេអាហ្នឹងយើងនិយាយការពិតយើងមិនថាឲ្យគេបង្ខំតែគ្មានណាគេបង្ខំទេអើថាអីបើមិនធ្វើទៅពួកអាហ្នឹងវាក្លុកវាធ្វើទុកធម្មតាទេអាហ្នឹងបើយើងខ្លាចគេក្លុកខ្លាចគេសួរខ្លាចគេរំខានឲ្យយើងគ្មានស្អីកើតទេយើងទៅតលីបាទណាហ្នឹងអញ្ចឹងអីហ្នឹងហើយយើងដូចសពថ្ងៃយើងដូចជាអ៊ំទូកជ្រះទឹកចឹងវាមិនមែនជារឿងងាយមិនមែនជារឿងស្រួលទេបាទឥឡូវនេះតាមការមើលឃើញទៅបើជាក្នុងនាមជាសាព័ន្ធលោកបានមើលឃើញរឿងជាច្រើនដែលជាគ្រោះថ្នាក់ដល់ខ្មែរដែលកំពុងតែរស់នៅដែនដីកម្ពុជាក្រោមត្រង់ចំណុចនេះតើលោកចង់មានការអំពាវនាវយ៉ាងណាដែរទៅដល់អាប្រសងព្រមទាំងផ្នែកកម្ពុជាក្រមដែលកំពុងទៅរស់នៅដែនដីកម្ពុជាក្រមហ្នឹងមែនខាងប្រសងខ្ញុំបានអំពាវនាវហើយក៏ប៉ុន្តែសពថ្ងៃបើនិយាយពីរបៀបសង្គ្រាមវិញណាសង្គ្រាមកំពុងតែកើតឡើងនៅកម្ពុជាក្រមយើងសង្គ្រាមវប្បធម៌បាទសង្គ្រាមវប្បធម៌បាទយើងដូចខ្ញុំនិយាយមាញ់ផ្សេងគឺថាយើងវាចាញ់ពៀបគេច្រើនដោយសារគេមានគប់សពគេមានធនធានគេមានគប់សពយើងវាអត់មានក៏ប៉ុន្តែរឿងដែលយើងមានអស្ចារ្យមួយគឺសម្រាប់បំពែខាងស្ត្រីយើងបាទណាបាទឥឡូវហ្នឹងខ្ញុំថាបងប្អូនយើងក៏មិនបានយល់ថាធ្វើអញ្ចឹងនោះវាវាអតិពលយ៉ាងម៉េចក៏អត់យល់ទេក៏ប៉ុន្តែស្រីពាក់ជាស្អាតល្អជាពិសេសបងស្ត្រីពេលបិណ្ឌទានម្ដងម្ដងក៏ធន់ម្ដងម្ដងជាពាក់អោខខ្វាយនោះអង្គឃើញពេញស្រុកពេញភូមិពីវត្តអាហ្នឹងហើយជាសង្គ្រាមទុបតលអាការគេចង់បំបត្តិវប្បធម៌យើងហើយដល់ហើយយើងបានខាងស្រីពាក់ហ្នឹងគឺជាសមរភូមិមួយបាញ់ទៅគេវិញសម្លៀកបំពាក់ផងយើងហ្នឹងស្ត្រីយើងស្លៀកពាក់ដូចគេណោចឹងស្អាតជុំមិនទៅយួនហ្នឹងចង់សុំពាក់ចង់ពាក់ហ្នឹងគាត់ថាសុំពាក់ហ៎សុំឲ្យចង់ពាក់អាយួនកាហ្នឹងចង់សុំពាក់ឲ្យខោខ្មែរកាពីព្រោះអាវប្បធម៌ផងយើងហ្នឹងសំស្លៀកពាក់ហ្នឹងគឺថាអស្ចារ្យមែនទេអស្ចារ្យមែនទេហើយទី2ទៀតគឺចម្រៀងចម្រៀងផងយើងវាតែកទិនដល់រឿងចម្រៀងផងយើងគេចម្រៀងហៅថាសមូហភាពខ្ញុំនៅបើពាក្យខ្មែរមិនឲ្យទៅទេគឺសមូហគេថាជំនាញរបស់យើងជាងឡើងភាពគ្នាយើងចង់ហោមទាំងអស់គ្នាជួនមិនអត់មានតម្លប់ទេអត់មានអា7នេះហ្នឹងទេហាក់ដូចយើងឆ្លះគេតចំណុចហ្នឹងឃើញកន្លែងយើងវាសបាយឃើញជាងភាពមនុស្សគោះតស្គាល់មិនតាំងភ្លេងគោះតស្គាល់មនុស្សហោមគិលហើយយុទ្ធអត់មានអញ្ចឹងទេឃើញឥឡូវយើងចេះគេហាក់ដូចឆ្លងខាងជំនាញសពថ្ងៃយើងលើសគេខាងស្រីបែកយើងលើសគេហើយដូចឆ្លោះហើយយួនខំបង្ខំខ្លាយឲ្យចម្រៀងយើងហ្នឹងបាទឃើញទេគេជៀងអារបៀបបាយឡំបាយណាំយកបាត់ខ្មែរយកអស់នេះគេជៀងយួនគេជៀងអីចឹងរបៀបហ្នឹងហើយវាតងថាខ្មែរយើងមួយចំនួនអ្នកចេះបងយើងហ្នឹងគាត់អត់មានពិចារណាជ្រុះជ្រះបាទអាបាត់ខ្លាអ្នកខ្មែរយើងអ្នកតែងទៅអាបាត់ចម្រៀងទៅជារបៀបបាយឡំខ្មែរខ្មែរយួននឹងយួនហ្នឹងយើងអ្នកតែងមិនយួនក៏តែងណាណាហើយដូចឆ្លោះហើយវាធ្វើបង្ខ្លាយវប្បធម៌យើងណាយួនហ្នឹងគេមានគោលបំណងគេផ្ដាច់ខ្មែរក្រមជីវិតខ្មែរកម្ពុជាគេចង់តាក់ខ្មែរក្រមយកដល់ពពធដល់ស្អីដល់ចឹងកម្ពុជាដល់ឃើញគឺរបៀបគេធ្វើបន្តិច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 តើហេតុអ្វីទៅបានជារដ្ឋាភិបាលវៀតណាមហ្នឹងចេះតែចង់ដាក់អូសទាញសហព័ន្ធហ្នឹងឲ្យទៅជារដ្ឋាភិបាលមួយតើអាហ្នឹងមកពីមូលហេតុអីដែរសពថ្ងៃហ្នឹងយួនហ្នឹងមានការប្រុងប្រយ័ត្ន
ណាមានការប្រុងប្រយ័ត្នដល់សហព័ន្ធខ្មែរកម្ពុជាក៏មានទៀតទោះបីសហព័ន្ធខ្មែរកម្ពុជាក៏មានដឹកនាំនៅម្ដែលចុះដល់យើងហ្នឹងណាហើយក៏បន្តឥទ្ធិពលរបស់យើងហ្នឹងវាគ្របសណ្ដប់ទៅលើខ្មែរកម្ពុជាក៏យើងហប់ទៀតណាបាទណាអឺពាក្យយួននិយាយបើវាមិនគ្មានកំភ្លើងអត់ឈ្នះយើងទេពីជាជនណាគេស្ដាប់យើងមិនស្ដាប់យួនទេបាទអញ្ចឹងហើយយួនរុភីអារឿងរះស្ដាប់យួនដោយសារឥទ្ធិពលរបស់យើងណាអើយួនរុភីរឿងដែលរះស្ដាប់សាព័ន្ធណារុភីដល់អញ្ចឹងទៅវាត្រូវយួនលេះដើម្បីចោតធ្វើម៉េចឲ្យរះហ្នឹងកុំតែកទួងមកសាព័ន្ធបាទកុំស្ដាប់សាព័ន្ធដល់អញ្ចឹងវាចោតថាសាព័ន្ធហ្នឹងមានគោលបំណងបង្កើតរដ្ឋាភិបាលហើយម្យ៉ាងទៀតយួនហ្នឹងពួកខូចចោលខូចឲ្យពេលណាក៏ចេះសង្ស័យដូចខ្ញុំធ្លាប់និយាយហ្នឹងថាមនុស្សខ្លាចខ្មោចចេះដើរយប់ក៏ឃើញស្អីក៏ឃើញតែខ្មោចក៏ហ្នឹងឃើញទេខ្លាចខ្មោចហើយវាចោលអញ្ចឹងដើម្បីអីដើម្បីថាបើអ្នកណាតែកទួងមកសារពន្ធឬក៏មានស្អីហ្នឹងវាចេះតែចោតចោតចោតមកយួរអាឡេសហ្នឹងចាប់យ៉ាងហ្នឹងដាក់គុកដោយគ្រូថាច់ធឿងលីមនេះហ្នឹងវាចាប់ដល់ថាដោយសារសម្ភារមួយអាស៊ីសេរីណាសម្ភារអាស៊ីសេរីស្ពីវីអូអេបើខ្ញុំសួរថាហើយចោលទឹកក្រាំងដោសម្ភារអាស៊ីសេរីដែរលឿនមកផាំងយ៉ាងឡើយសម្ភារអាស៊ីសេរីដែរមិនធ្វើអីហាមិនចាប់បាទមិនបើចាប់ប្រសងខ្មែរឃើញមិនមានការបែងចែកទេឃើញមិនចែកគេធ្វើចាប់គូគូឆាច់ធឿនគូលីវនេះនឹងដើម្បីគម្រាមឲ្យកុំឲ្យអ្នកផ្សេងហ្នឹងសម្ភារទៀតណាហើយវាមិនយុត្តិធម៌វាមានការប្រកាន់ពុជសាសន៍ណាអាហ្នឹងវាចឹងអញ្ចឹងបើសិនជាសហព័ន្ធខ្មែរកម្ពុជាក្រមបង្កើតជារដ្ឋាភិបាលពិតប្រាកដមានទៅខុសច្បាប់អីខ្លះមិនអឺច្បាប់វាមិនខុសទេវាពីពីពួកយើងបង្កើតវាគ្មានច្បាប់ណាទេកាលណាបើយើងបង្កើតរដ្ឋាភិបាលវាអត់មានច្បាប់ណាទេឥឡូវយើងទៅសុំច្បាប់ណាបង្កើតរដ្ឋាភិបាលបាទយើងរដ្ឋាភិបាលទៅសុំច្បាប់ណាមិនអញ្ចឹងបង្កើតរដ្ឋាភិបាលគឺគ្មានសុំច្បាប់ទេបើយើងបង្កើតទេហោះអញ្ចឹងណាយើងបង្កើតក៏ប៉ុន្តែសពថ្ងៃនេះចរន្តនយោបាយលើពិភពលោកគេមិនគាំទ្របាទគេមិនគាំទ្រគេមិនគាំទ្ររណសេគេមិនគាំទ្ររដ្ឋាភិបាលគូចគេមិនគាំទ្ររបៀបហិង្សាទេហើយយល់នេះខ្ញុំធ្លាប់និយាយថាពេលបិណ្ឌចូលឆ្នាំនៅគេមកវត្តលេងគេជៀងអីគេជៀងរំងហើយស្រាប់តែយើងវត្តអង្គុយហេកអានោះអត់មានអ្នកចង់ស្ដាប់ទេគេហើយចុះយើងធ្វើអីយើងកម្លាំងវាតិចកម្លាំងវាសោយើងទៅពឹងអន្តរជាតិជួយស្រែកជួយធ្វើអន្តរាគមឲ្យយើងដល់អញ្ចឹងទៅយើងទៅធ្វើអាចរអន្តរជាតិគឺថាគេដោយសន្តិវិធីអញ្ចឹងហើយយើងធ្វើទៅតាមអញ្ចឹងក៏ប៉ុន្តែរឿងនយោបាយរឿងខ្លះដែលយើងគ្មានដំណាមួយអាចព្យាករមិនបានទេបាទអាចអត់មានដំណាមួយអាចព្យាករមិនបានទេដូចគេថាយើងទៅថាឥឡូវដូចប្រទេសសូវៀតនឹងវាលំមានណាត់ទេមិនថាសូវៀតលំទេអត់ទេស្រាប់តែលំឆិលហ្មងបាទប្រទេសយួនក៏ចឹងដែរក៏ដូចគ្នាដែរអាស្រាប់ថៃមានបញ្ហាផ្ទៃក្នុងនឹងច្រើនដែរឃើញអាជំងឺបងយួនក៏ជៀបនៅរូបរាងកាយដែរទេក៏ប៉ុន្តែក៏នៅតែស្រាប់ថៃនោះក៏បបផឹកវីតាមីននោះឃើញដូចជាខ្លាំងណាស់មើលពីកែវវាខ្លាំងណាស់ប៉ុន្តែប្រាក់ក្នុងនោះលួយណាម៉ាហិកស៊ីលួយដល់អញ្ចឹងទៅដល់អញ្ចឹងទៅវាអាចមានការប្រែប្រួលណាវាអាចមានការប្រែប្រួលអានឹងដល់ប៉ែដល់វាមានការប៉ែពួលយើងមិនដឹងថាវាប៉ែពួលតុបទឹះដល់ណាទេក៏ប៉ុន្តែយើងមិនអង្គុយទៅណោដេកចាំដេកចាំដេកចាំទេណាយើងមិនអង្គុយធ្វើអ៊ីចឹងទេយើងនឹងរៀបចំយើងនឹងរៀបចំយើងនឹងប្រុងប្រៀបខ្លួនដែរអានឹងអ៊ីចឹងបាទតាមការរៀបរាប់របស់លោកទាំងប្រមាណហ្នឹងគឺយួនបានធ្វើសមាហរណកម្មលោកដៃចូលធ្វើសមាហរណកម្មដើម្បីធ្វើឲ្យខ្មែរនឹងខ្លាយទៅជាយួនអស់តែក្នុងការតស៊ូរបស់សហព័ន្ធខ្មែរកម្ពុជាក្រមលោកអាចជំរាមបាន
បានទេថាសហព័ន្ធខ្មែរកម្ពុជាក្រមមានយុទ្ធសាស្ត្រអ្វីខ្លះដើម្បីការពារនូវបញ្ហានោះយើងមានខ្លះខ្លះដែរប៉ុន្តែនឹងបើតែកិនដល់គ្នាយើងមានចំនួនដែលសកម្មជនយើងនៅខាងក្នុងស្រុកណាដូច្នោះយើងមិនចង់និយាយទី1ទី2ទៀតរូបភាពដែលយើងការពារហ្នឹងក៏យើងមិនចង់និយាយព្រោះធម្មតារឿងហ្នឹងកាលណាយើងនិយាយអយុធសាស្ត្រខាងក្នុងហ្នឹងយួនគេដឹងហ្នឹងគេមានវិធីទប់ទល់ហើយណាហើយវាយួរឲ្យលេះហ្នឹងដើរចាប់យ៉ាងណាដែលវាមិនចូលចិត្តវាចោតណាអានឹងមិនដូចគេថាយើងមានប៉ុន្តែចាំមើលបងប្អូនចាំតាមដានណាចាំតាមដានមួយឆ្នាំពីរឆ្នាំទៀតមានការផ្លាស់ប្ដូរអីយ៉ាងណាទេណាបាទបាទរឿងមួយទៀតខ្ញុំចង់សូមលោកពន្យល់ទៅដល់ខ្មែរក្រមទាំងអស់ដែរអំពីបញ្ហាដែលខ្មែរក្រមខ្លះក៏បានអញ្ជើញទៅស្រុកកំណើតលេងណាត្រូវមានការរំខានពីរដ្ឋាភិបាលខ្លួនខ្លះទៅគេចាប់គេដេញមកវិញខ្លះទៅដល់ស្រុកនឹងគឺថាមានការព្រួយលំបាកចង់ទៅសួរឪពុកម្ដាយបងប្អូនអីជាដើមជួបប្រទេសការលំបាកសពក្រិបសពគ្រប់បែបយ៉ាងទាំងអស់តើលោកមានការពន្យល់បែបណាដែរដើម្បីឲ្យខ្មែរកម្ពុជាក្រមយើងបាទអូខេខោទី1ហ្នឹងខ្ញុំសូមពាវនាវបងប្អូនដែលទៅស្រុកលេងមិនបាច់ធ្វើទៅតាមច្បាប់គេកុំឆ្លោះកុំប្រកែកអីជាមួយគេយើងទៅលេងសួរសុខទុក្ខបងប្អូនញាតិញោមយើងមិនមែនយើងទៅប្រកែកអីចាញ់ឈ្នះទេបាទហើយមានយ៉ាងទៀតពួកដែលយើងប្រកែកហ្នឹងពួកហ្នឹងវាអត់មានជាអ្នកដែលសម្រេចនៅគោលការណ៍នយោបាយរបស់ប្រទេសយួនទេបាទនេះថាពួកកំពេចកំពុកនៅតាម local ណាអញ្ចឹងទៅវាមិនចាំបាច់ដែលអ្នកបងប្អូនយើងទៅនោះទៅឆ្លោះប្រកែកទេធ្វើតាមគេទៅណាហើយបើយើងទៅសອບច្បាប់ធ្វើតាមគេក៏គេគ្មានលេសអីមកធ្វើអីយើងច្រើនទេរឿងដែលគេរំខានគេអីយើងអាហ្នឹងវាជារឿងធម្មតាអីបើយើងខ្លាចគេរំខានដល់ត្រឹមដល់ព្រលយន្តហោះហ្នឹងវាមានការរំខានហើយហ៎ម្យ៉ាងទៀតយួនហ្នឹងជាប្រទេសផ្ដាច់ការមិនមែនជាប្រទេសសេរីទេហើយមិនមែនតែខ្មែរក្រមយើងទេសូម្បីជនជាតិយួនគ្នាគេទៅគ្នាខ្លះក៏គេមកយល់មិនត្រឹមតែជនជាតិយួនជនជាតិបរទេសមានកាលឆ្នាំខែ2ខែកន្លងហើយហ្នឹងមានតំណាងឲ្យអង្គការខាងអង្គការធំគេប្រជុំនោះអង្គការអន្តរជាតិគេប្រជុំនោះហាណូយខាងសេដ្ឋកិច្ចខាងផែនការនេះហើយអញ្ជើញកតកតដល់ព្រលយន្តហោះនៅនយបាយនោះដេញមកវិញហើយយ៉ាងណាអន្តរជាតិបរទេសអត់មែនជាខ្មែរទេហើយដូច្នោះយើងក៏បង្ហាញថារឿងវាមិនអោយចូលឬរឿងវាកលិចកលុកអីបន្តិចជួយកប៉ិចកប៉ោតនោះវាតែងតែមានហើយមិនមែនតែយើងទេយួនគ្នាវាក៏មានយ៉ាងបរទេសក៏មានដែរណាហើយយើងវាពីពោះវាផ្ដាច់ការសូមបងប៉ុនតែថាចាប់វាអត់មានគ្នាយើងវាមិនតាន់ឃើញថាអ្នកណាដែលទៅគេចាប់ដាក់គុកទេព្រោះតាមច្បាប់ដែលអាមេរិកនឹងអាដែលសញ្ញាជាមួយសហរដ្ឋអាមេរិកចង់ចាប់អ្នកហ្នឹងវាតាន់មានផតាមច្បាប់ឡោះហើយឲ្យអនុញ្ញាតឲ្យទូតអាមេរិកនេះចូលទៅសួរក្នុង24ម៉ោងបងចាំទៅគឺជៀសវាងណាវាក៏ជៀសវាងមិនចង់ចាប់ទេអញ្ចឹងហើយវាសុកចិត្តមិនឲ្យចូលតែបើថាឲ្យចូលហើយគឺអាការចាប់នេះគឺថាមិនងាយគ្នាយើងមានចូលដល់ហប់មើលអ្នកដែលធ្លាប់ជីងចូលទៅមានណាពីចាប់ទេបាទណាវាអត់មានហើយដូចឆ្លោះអាការខ្លាំងគ្នាយើងនេះជំនាបគ្នាឯងធ្វើបំភីគ្នាឯងណាភីគ្នាឯងទេយើងមានអីយើងសតសពថាយើងតបដោយសពច្បាប់ហើយបងប្អូនដែលជាសមាជិកដែលចូលជាអ្នកគាំទ្រវាគ្មានរឿងអីខុសទេតែយើងតបដោយសន្តិវិធីយើងប្រាប់គេហើយតើយើងតអង្គការផ្សារជាតិតអីយើងប្រាប់ទៅពួកយួនគេដឹងទៅតើបាល់គេដឹងទេតើមានអីខុសច្បាប់បាទបាទ
ឥឡូវនេះជាចុងបញ្ចប់នៃកម្មវិធីសម្ភាសន៍នេះតើលោកចង់មានអ្វីដើម្បីផ្ដាំផ្ញើទៅបងប្អូនខ្មែរកម្ពុជាក្រមដែលកំពុងតែរស់នៅដែនដីកម្ពុជាក្រមព្រមទាំងបងប្អូនខ្មែរកម្ពុជាក្រមទាំងអស់ដែលកំពុងតែរស់នៅជុំវិញសហរដ្ឋអាមេរិកដែរណាសូមចេញបងប្អូនយើងនៅខាងកែវយើងចង់ប្រវត្តិណាថាសូមជួយគ្រប់គ្រងសាព័ន្ធព្រោះសាព័ន្ធសពថ្ងៃហ្នឹងនិយាយឲ្យខ្លីមកឡានយើងមានខ្វះទៅលុយចាស់សាំងបាទបើសាំងយើងច្រើនយើងហត់បានវិញហត់បានលឿនហត់បានរហ័សហើយបើយើងសាំងយើងតិចយើងហត់យូរណាដូច្នោះហើយសូមបងប្អូននៅខាងកែវហ្នឹងមេត្តាជួយគ្រប់គ្រងសាព័ន្ធចំណែកបងប្អូននៅខាងក្នុងចំពោះប្រសងដូចខ្ញុំបានជំរាបប្រាប់ហើយប្រសងពិចារណាទៅចំណែកបងប្អូនប្រជាពលរដ្ឋជាវិញសូមថារក្សានៅប្រពៃណីទំនៀមទម្លាប់របស់យើងជាពិសេសសម្លៀកបំពាក់កុំចាំថាមានបិណ្ឌចាំសៀវបែកថ្ងៃធម្មតានឹងអាចជៀកបែកបានការបិណ្ឌការបែកសៀវបែកបានការឲ្យឡើងទៅផ្សារទៅអីដើរឲ្យពេញអញ្ចឹងទៅពេលឡាបើយើងធ្វើអញ្ចឹងបានបរទេសគេតបអល់ខេតយើងគេឃើញថាចុះមិនមាននេះគេដាក់សំណួរសួរណាអាសំណួរសួរយូរទៅវាធ្លាយស្ដីរបស់យើងបាត់ហើយហើយដូច្នោះកម្ពុជាក្រមចិត្តឯខ្មែរក្រមមនុស្សខ្មែរក្រមនៅកន្លែងហ្នឹងហើយដូច្នោះយើងនៅបាត់អីទៀតបាត់ទៅសិទ្ធិមួយបន្តិចទេសិទ្ធិគ្រប់គ្រងដោយខ្លួនឯងហ្នឹងបាទហើយហាប់ចោលខែមិនសាព័ន្ធគឺធ្វើក្នុងការទៀមទាដែលសិទ្ធិគ្រប់គ្រងដោយខ្លួនឯងហ្នឹងពីព្រោះវាស្រាបងយើងវាមិនអាចឲ្យជនជាតិយន្តមកសម្លាញ់វាស្រាឲ្យយើងបានទេយើងជាអ្នកសម្លាញ់វាស្រាបងយើងទៅគ្មានយន្តណាក់ចិត្តល្អមកសម្លាញ់វាស្រាអត់ត្រឹមទៅឲ្យយើងបានទេគេសម្លាញ់អ្វីដែលចំណេញឲ្យគេខាត់ឲ្យយើងរហូតឥឡូវខ្ញុំយកឧទាហរណ៍មួយបងប្អូនយើងមិនបានពិចារណាមើលវត្តមើលក្នុងវត្តយើងនៅកម្ពុជាក្រោមវត្តណាក៏មានសាលារៀនរកទាំងអស់ហើយសាលារៀនហ្នឹងភាកច្រើនលុយតែសុខភូមិហ្នឹងអ្នកជីងមកធ្វើតែស្បាច់ស្បុចសាលាបរដ្ឋសោះឃើញទេតែវត្តលោកជួនមិនមានវត្តដើមដែលមានសាលារដ្ឋក្នុងវត្តទេអត់មានទេឥឡូវដាក់សំណួរសួរទៅហើយចុះបន្តិចចិត្តដីឡើងថ្លៃដីឡើងថ្លៃវត្តអាដីនៃសាលារៀនហ្នឹងវាថ្លៃហោះព្រៀនយើងមិនខាតប៉ុណ្ណាឃើញទេហាក់ដូចជ្រួយការស្គាល់សាងសាលាឲ្យក្មេងរៀនអានឹងវាជាភារៈរបស់រដ្ឋាភិបាលមានភារៈរបស់យើងទេបាទគេរដ្ឋាភិបាលត្រូវតែជួយរកដីសង់សាលាដល់អីມັນចាំបាច់ត្រូវយើងទៅឲ្យដីក្នុងវត្តឲ្យទេឥឡូវដីវត្តសាលាទៅជាសាលារដ្ឋអីដីបរដ្ឋបើដូចឃើញយើងខាតទេយើងខាតទេហើយមើលវត្តលោកយួនមើលកន្លែងខាងកាតូលិកមានសាលារបស់យួន public សាលារដ្ឋហ្នឹងនៅក្នុងដីបងវត្តលោកយួនហ្នឹងអត់មានទេឃើញអាហ្នឹងយើងចាញ់បោកគេទាំងស្រុងឃើញគេបញ្ឆោតយើងទាំងស្រុងតាំងពីអើយមកមិនមែនទៅម្លោទេអើយមកបានទេអីសពថ្ងៃយួនគេមានអាច្បាប់ដីបរដ្ឋបាទឃើញទេញ៉ានឹកវងលីគឺរត់គ្រប់ភួងដីទាំងអស់ដល់អញ្ចឹងទៅយួននឹងផ្លន់យកដីខ្មែរនេះដោយសពច្បាប់ព្រោះជាងខ្ញុំថាច្បាប់នេះជិញដើម្បីអីគេមានដើម្បីគេយើងទេឃើញទេច្បាប់គេជិញតែដីបរដ្ឋនឹងមកច្បាប់គេជិញដើម្បីគេយកដីយើងឃើញទេគេធ្វើច្បាប់យកដីយើងដល់យើងទៅតវ៉ាគេតែតវ៉ាខុសច្បាប់ឯងច្បាប់ខ្មោចទៅចុកនេះក៏អាប់អានឯងធ្វើទៅវិញយកដីឯងហ្នឹងឃើញទេអានេះបងប្អូនយកយល់ប៉ុណ្ណឹងតលាហេតតវ៉ាឃើញប៉ុន្តែថាតវ៉ាដោយសន្តិវិធីណាណាយើងមិនចង់ឲ្យបងប្អូនយើងមានគ្រោះថ្នាក់ទេណាបាទបាទខ្ញុំសូមថ្លែងអំណរគុណយ៉ាងជ្រាលជ្រៅចំពោះលោកត្រឹងមន្តិនដែលបានផ្ដល់កិច្ចសម្ភារដល់ទូរទស្សន៍ព្រៃនគរនិងបកស្រាយយ៉ាងក្បោះក្បាយដើម្បីជូនដល់ប្រិយមិត្តរបស់បានជ្រាបអំពីបញ្ហាកម្ពុជាក្រមហើយខ្ញុំបាទសូមថ្លែងអំណរគុណចំពោះប្រិយមិត្តដែលបានតាមដាននៅកិច្ចសម្ភារនេះខ្ញុំបាទសូមអរគុណច្រើននិងសូមជម្រាបលាបាទ
ៗ